បាទស្តុកចុងក្រោយបងប្អូនទាំងអស់គ្នាខ្នាត3ម៉ែត្រគុណនឹង6ម៉ែត្រតែមុនខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងនឹងអាជើងក្រោមដែលគេអត់ទាន់ចាប់ជ្រីបាទនេះបន្ទាប់ពីយើងចាប់ជ្រីចាប់អីហើយវានៅឃើញប្រឡោះតិចតួចបងប្អូនទាំងអស់គ្នានៅបាញ់កាវមួយតង់ទៀតហើយប្រភេទនេះអឺយើងកែបងប្អូនដូចខ្ញុំបាននិយាយនៅវីដេអូមុនណាយើងថែមមកអាកន្លែងវ៉ៃរងដានេះយើងថែមមកតែយើងថែមនេះថែមស្លឹកអាឡងបាទអញ្ចឹងប្រភេទអាឡងហើយនឹងគ្រើមគឺខុសគ្នាបែបនេះបងប្អូនអរគ្នាបងប្អូនអាចពិនិត្យមើលបានកន្លែងនេះកន្លែងចាប់ឈីអឺចាប់ចាប់ឈីពីមុនមករៀងប្រឡោះបន្តិចអញ្ចឹងអាឡងគ្រើមអីយើងអាចចាប់មួយគ្នាបានបងប្អូនអរគ្នាចង់ highlight ពណ៌អីក៏ចាប់បានដែរព្រោះភ្លីរបស់វាគឺម៉ូតតែមួយទេអាហ្នឹងណាយើងតាក់ទងនឹងជើងក្រោមជើងអីយើងចាប់ជ្រីចាប់អីគឺបានទាំងអស់ហើយកន្លែងកែងតសគឺយើងចាប់ជ្រីកែងហ្នឹងបងប្អូនអរគ្នាហើយសម្រាប់ចុងដបូលហើយនឹងអឺចំហៀងគឺយើងចាប់ជ្រីទាំងអស់អញ្ចឹងអត់មានអីត្រូវឃើញស្នោទេទេបាទក្រោមដបូលនេះពណ៌ខ្មៅនេះក៏យើងចាប់ជ្រីដែរអញ្ចឹងបងប្អូនមិនបាច់ព្រួយបារម្ភថាអឺយកសង្កសីគៀបស្នោទៅ មានតែសង្កសីគៀបស្នោអាសម្ភារៈអីផ្សេងផ្សេងប្រើប្រាស់ជាមួយវាអត់មានគឺមានទាំងអស់បាទតែបញ្ជាក់បងប្អូនទាំងអស់គ្នាឥឡូវនឹងខាងរោងចក្រយើងអត់មានធ្វើជាទូនឹងទៀតទេទូនេះគឺនៅសល់តែមួយបាទលក់ប្រហើយចុងក្រោយហីព្រោះខាងរោងចក្រឥឡូវយើងផ្ដោតសំខាន់លើតែលក់សម្ភារៈសង្កសីគៀបស្នោទៅបងប្អូនអរគ្នាចឹងសម្រាប់បងប្អូនដែលចង់បានសម្ភារៈសង្កសីគៀបស្នោបាទមិនថាដបូលឬក៏អញ្ជាំងទេអាច កំងបានពីខាងក្រុមហ៊ុន SY Industry ដែលយើងមានទីតាំងបាទផលិតនឹងផ្ទាល់តែម្ដងនៅខ្មែរបងប្អូនអរគ្នាបាទនេះទីតាំងរោងចក្របាទបាទមានដបូលមានអញ្ជាំងហើយវ៉ាន់នេះរៀបចំចេញបងប្អូនអរគ្នាសម្រុកមុនបុណ្យអុំទូកបាទមាន order ច្រើនដែរហ្នឹងអត់ទាន់បានផលិតជូនបងប្អូនអរគ្នាទេ OK បងប្អូនត្រូវការអាចកំងបាន។